ឡានមួយគ្រឿងកំពុងបើកបរសុកសុកស្រាប់តែឆេះផ្អើលផ្លូវវែងស្រេងបុរសជនជាតិចិនម្នាក់បើករថយន្តពេលមេឃកំពុងធ្លាក់ភ្លៀងសង្ស័យឆ្លងចរន្តអគ្គិសនីបណ្តាលឲ្យឆាប់ឆេះផ្អើលប្រជាពលរដ្ឋនាំគ្នាយកបំពង់ពន្លត់អគ្គិភ័យមកបាញ់រលត់ភ្លាមៗបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង10យប់ថ្ងៃទី9ខែកក្កដាឆ្នាំ2024ស្ថិតនៅតាមបណ្តោយផ្លូវវែងស្រេងទល់មុខនឹងរោងចក្រណារីយ៉ាភូមិត្រពាំងខ្លឹងសង្កាត់ចោមចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញតាមប្រភពបានឲ្យដឹងថាមុនពេលកើតហេតុគេឃើញរថយន្តមួយគ្រឿងខាងលើម៉ាក់ព្រុសពាក់ស្លាកលេខភ្នំពេញធ្វើដំណើរក្នុងទិសដៅពីកើតទៅលិចក្នុងល្បឿនមធ្យមលុះមកដល់ចំណុចខាងលើក៏ស្រាប់តែឆ្លងចរន្តភ្លើងបណ្តាលឲ្យឆេះហុយទ្រលំបន្ទាប់មកអ្នកបើកបររថយន្តបានឈប់និងស្រែកឲ្យគេជួយភ្លាមៗនោះប្រជាពលរដ្ឋឃើញដូច្នេះក៏នាំគ្នាយកបំពង់ពន្លត់អគ្គិភ័យមកបាញ់រលត់ភ្លាមៗត្រឹមតែ10បំពង់ប៉ុណ្ណោះក្រោយកើតហេតុអ្នកបើកបររថយន្តជនជាតិចិនខាងលើបានហៅម៉ូតូកង់3ជិះចេញទៅបាត់ដោយទុករថយន្តចោលនៅលើចិញ្ចើមផ្លូវបន្ទាប់មកត្រូវបានខាងម្ចាស់ដើមជាជនជាតិខ្មែរដែលជួលឲ្យជនជាតិចិនជិះបានមកអូសទៅជួសជុលដោយខ្លួនឯង Land Rover នាំចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia